មើលតែគុណមានធរណាមួយមេដាក់អូដេកលក់ស្រួលមើលដូចមិនលក់សោះដូចគុណអើយដេកមិនលក់សោះបាទអាត្មាតែអាអ្នកចេះធរហ្នឹងបើថាមិនចេះដេកទេនៅតែដេកមិនលក់ដូចគ្នាណាហើយតែសូត្រធរអីឲ្យដេកឆាប់លក់ញោមណាញាតិញោមបើគិតពីសាច់បួស25ឆ្នាំឆ្នាំហ្នឹងតែសួរតែគុណចេះអាធរណាដែលឆាប់ដេកលក់អត់អត់ចេះអាលីងហ្មងមិនដឹងអត់ហើយដល់សូត្រតែម៉េចឲ្យឲ្យឆាប់ដេកលក់ក៏អត់ដឹងតែសូត្រតែម៉េចធរដែលដេកលក់គឺកុំគិតលក់ហ្មងតែដាក់ដល់ម៉ោងដេកកុំគិតតែគិតគ្មានលក់ទេតែអញ្ចឹងឯងញោមចឹងសូត្របល័យទៅឈប់គិតឈប់គិតអញដេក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 បើនៅគិតអញមិនលក់បើនៅគិតអញមិនលក់ឈប់គិតអញដេកញ៉ាហ្នឹងបល័យដាក់ទៅលក់ហើយហើយតែបើនៅគិតទៅមិនងាយលក់ញោមមែនទេញោមជឿមិនជឿនឹងបល័យបកែហើយកត់យកទៅរៀនទៅបើឈប់គិតអញដេកឈប់គិតអញដេកបើអញនៅគិតអញដេកមិនលក់បើហើយដល់បើឲ្យសូត្រអាម៉េចឲ្យញោមដេកលក់មកអាត្មាមិនដឹងទេអាត្មាមិនចេះទេបាទសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធាតិអានុភាវេណៈដោយអានុភាពនៃកិរិយានមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីទឹកចិត្តបករណាជាម្ចាស់គ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបវាសជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរាំងធម្មੰទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកពធទេសនាដើម្បីសម្ដែងប្រគេនចែកជូនបុគ្គលម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនថ្ងៃនេះថ្ងៃសៅរ៍12រោចខែកដិកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី19ខែធ្នូទី9ខែធ្នូឆ្នាំ2023អិសរាធិបតីសម័យបុណ្យមានលោកថៃមេងលីលោកស្រីនៅចំណាព្រមទាំងបុត្រលោកថៃហេងដាលោកស្រីវនសំផស្សព្រមទាំងបុត្រ លោកថៃហួរលោកស្រីពេជ្រពិសាលព្រមទាំងបុត្រអ្នកស្រីថៃដាលីននិងលោកណែតដារុងព្រមទាំងបុត្រលោកអ្នកទាំងអស់នេះបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទប្រពផ្ដើមធ្វើពិធីបុណ្យបច្ច័យ4និងចម្រើនបជនជូនចំពោះដល់លោកឪពុកសុកពៅអ្នកម្ដាយអែមហុកឡាដែលមានជនមាយុរស់នៅសពថ្ងៃនិងកិច្ចតកណានុបទានឧទ្ទិសកុសលជូនចំពោះដល់ជីដូនជីតាញាតិកាទាំង7សន្តានពិធីបុណ្យនេះប្រារព្ធធ្វើនៅផ្ទះលេខ38 C1 ផ្លូវ371សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញនាវេលាគ្រានេះខ្ញុំកណាអាត្មាបានទទួលភារៈជាធម្មកថាដើម្បីបានឱកាសលើកឡើងពធទេសនាខ្លះខ្លះដើម្បីចែកប្រគេនជូនជាធម្មទានដោយកម្មវិធីក៏បានចប់ជាបន្តបន្ទាប់នមស្ការព្រះរតនត្រ័យចម្រើនព្រះបរិត្តរហូតមកដល់ពេលនេះគឺជាពេលសំគួរក្នុងការស្ដាប់ពធទេសនាបុណ្យនេះបុណ្យចម្រើនបជនហើយនឹងបច្ច័យ4ដើម្បីជាកិច្ចតបស្នងសងគុណចំពោះលោកអ្នកមានគុណគឺមេដាបិតារបស់អស់លោកអិសរាធិបតីសម័យបុណ្យនៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់អំពីកិច្ច3នៃការចម្រើនបជននេះទី1គឺអាយុវឌ្ឍនកិច្ចគឺធ្វើកិច្ចដើម្បីឲ្យអាយុនឹងវែងទី2ជីវិតមហកិច្ចគឺធ្វើកិច្ចដែលត្រូវធ្វើជីវិតឲ្យរីករាយស្វាគមន៍ទទួលយកអំពើល្អទី3អនុបទានកិច្ចគឺកិច្ចនៃការលះបរិច្ចាគទ្រព្យធនឬក៏ធ្វើទានទៅតាមអ្វីដែលខ្លួនអាចមានតាមលំដាប់លំដោយចឹងបើយើងគិតមើលកិច្ចទាំងឡាយ3យ៉ាងនេះសំស្របទៅលើពុទ្ធបរិស័ទដែលជាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនានឹងអាចយល់ដឹងដោយបញ្ញាត្រេះរិះពិចារណាជាពិសេសក្នុងនាមយើងអ្នកកាន់ព្រះពុទ្ធសាសនាអាយុវឌ្ឍនកិច្ចកិច្ចដែលត្រូវធ្វើឲ្យអាយុវែងនៅក្នុងពុទ្ធសាសនាជាពិសេសពិធីគឺយើងតែងនិមន្តព្រះសង្ឃសូត្របរិត្តស្វាធ្យាយព្រះបរិត្តដើម្បីចម្រើនជនមេយុជូនហើយក៏មានការស្រោចទឹកស្រោចស្រពសុគន្ធវិរីដើម្បីឲ្យអាយុនឹងកើនតែព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ហើយថាអាយុវែងនិងអាយុខ្លីមិនមែនអាស្រ័យលើព្រះបរិត្តនឹងទេបាទព្រោះព្រះបរិត្តគ្រាន់តែជាការសូត្រប៉ុណ្ណោះមិនអាចសូត្របញ្ចូលឲ្យញោមអាយុវែងទេអានឹងញោមទាំងពីរហើយក៏ដូចជាពុទ្ធបរិស័ទ បានជ្រាបណាញោមណាអត់មានធម៌ណាសូត្រឲ្យញោមអាយុវែងទេមានចេះតែមានហើយប៉ុន្តែសូត្រទៅមិនដែលឃើញវែងឧទាហរណ៍ធម៌សូត្រលោកអាចារ្យប្រហែលជាចេះហើយសัพពិតិយោវិវចន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាស់ចេញគឺថាឲ្យជៀសវាងចេញឲ្យឆ្ងាយទៅចេញមិនចេញលោកអត់ដឹងទេប៉ុន្តែសូត្រអញ្ចឹងបានសัพពរោគោវិនស្សន្តោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេទេភវៈធ្វន្តរាយោអន្តរាយកំបីកើតមានដល់អ្នកឡើយសុខីទីខាយុកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងសូត្រចឹងមិនចឹងឯងលោកចាសូត្រចឹងធម៌ណាសូត្រចឹងមកប៉ុន្តែថាឲ្យញោមអត់រោគមិនមែនឲ្យញោមអត់ឈឺទេបាទអាត្មាឈឺដែរណាបាទនេះខ្សែក្រវ៉ាត់ពេញឲ្យចកេះណាហើយចាំបើដេចគុណឯងបកែមសូត្រកុំឲ្យខ្លួនឯងឈឺអញ្ចឹងព្រះពុទ្ធមិនបានបង្រៀនឲ្យញោមពឹងផ្អែកទៅលើការបញ្ចូលឲ្យញោមជាទេអត់មានទេណាញោមណាចឹងកិច្ចនៃការចម្រើនអាយុហ្នឹងអញ្ចឹងប៉ុន្តែលោកប្រាប់ពីពិធីណែញាតិញោមអាយុវឌ្ឍនកិច្ចហ្នឹងលោកប្រាប់ពីពិធីពិធីដែលធ្វើឲ្យញោមអាយុវែងមាន5ពិធីទី1សបាយការីធ្វើខ្លួនឯងឲ្យសបាយកុំកើតទុកពេកកែណាញោមទី2សបាយយេមតាំងជានេតិឲ្យស្គាល់ប្រមាណក្នុងការសបាយទី3បរិណតភោជីហូបអាហារឲ្យគិតផងបើយើងទឹកនោមផ្អែមព្រះអង្គប្រាប់អញ្ចឹងទី4កាលចារីសំគួរនៃការប្រព្រឹត្តធម៌ផងតាមកាលដែលសមទី5ធម្មចារីរក្សាអំពើល្អជាប្រចាំហ្នឹងព្រះអង្គប្រាប់ពិធីអញ្ចឹងមែនទេលោកចានៅរឿងពិតអញ្ចឹងណាព្រះអង្គប្រាប់អញ្ចឹងប៉ុន្តែថាឲ្យព្រះអង្គសូត្រឲ្យអាយុវែងអត់មានទេណាញោមណាបើព្រះអង្គសូត្រឲ្យអាយុវែងព្រះអង្គម្លេះព្រះអង្គទៅសូត្រឲ្យព្រះបាទសិរីសធោទនៈជាបិតាលោកឲ្យអាយុវែងកុំសោយទីវង្គតហើយឲ្យពុកបកើតណាញោមណាហើយបើព្រះអង្គសូត្របានឲ្យគេអាយុវែងប្រកាសជាទៅសូត្រឲ្យសុពពុទ្ធដែលជាបបិតាក្មេកមិនឲ្យពធរនីស្រូបហើយឃើញទេញោមហើយបើព្រះអង្គអាចសូត្របជាបានព្រះអង្គអាចខាត់ព្រះបាទវិឌូដភៈកុំឲ្យលើកតបទៅធ្វើសង្គ្រាមជាមួយនឹងនគរកបិលភ័ស្ខាត់3ដងខាត់មិនបានមើលទៅកម្មបច្ច័យឲ្យផលប្រឡែងទៅស្លាប់អស់ឃើញទេញោមមកអំពីអីមកអំពីការសូត្រនឹងមិនអាចបញ្ចូលឲ្យញោមបានទេចឹងបានព្រះអង្គប្រាប់ពីពិធីពិធីសាសញោមអើយញោមពិធីសាសទី1សបាយការីចង់អាយុវែងធ្វើខ្លួនឲ្យសបាយបន្តិចទៅកុំកើតទុកច្រើនពេកញញឹមញញែមរីករាយរឿងខ្លះគិតក៏វាបានតែគិតវាមិនឃើញចេញស្អីទៅដែរមិនបាច់គិតត្មងទៅមែនទេញោមខ្លះគិតយូរយូរទៅអត់ដែលបានអីគិតទៅដេកតែមិនលក់មិនដឹងគិតធ្វើស្អីចឹងធ្វើខ្លួនឲ្យសបាយសបាយក្នុងទីនេះមិនមែនដើរទៅរំដើរទៅច្រៀងទេណាញោមដូចមនុស្សចាស់ដូចញោមអញ្ចឹងទៅរំទៅច្រៀងក៏មិនបានដែរកលាក់កលែងគេនោះវាមិនសូវស្រួលចឹងធ្វើខ្លួនឯងឲ្យសបាយញ៉ាំងសេចក្តីកង្វល់ឲ្យវាអស់ មានអ្នកត្រូវដាក់ចុះដាក់ចុះទៅគ្រឿងកង្វល់ក្នុងចិត្តដែលមានច្រើនត្រូវប្រឡែងប្រឡែងទៅព្រោះចំណាស់នេះហើយអោបទៅសោកយកទៅណាក៏មិនបានដែរទុកឲ្យគេទៀតទៅមែនទេញោមណោះហើយកុំគិតថានៅលើផែនដីនេះមានតែអញមួយមានតែខ្ញុំមកលយជាងគេអត់ទេគេលយលយច្រើនហើយគេស្លាប់ចោលយើងនោះសតតែអ្នកលយមែនទេញោមណាសតតែអ្នកលយគេស្លាប់ចោលយើងអស់យើងនឹងមិនមែនលយជាងគេប្រហែលអញ្ចឹងបើយើងដឹងខ្លួនរឿងខ្លះវាគ្រាន់តែជាកង្វល់ក្នុងចិត្តទេបោះបង់ចោលខ្លះទៅហើយញ៉ាំងញ៉ាំងអាខ្លួនឯងឲ្យវារីករាយទឹកមុខស្រស់ស្រាយសបាយផ្លូវចិត្តនឹងពពុទ្ធលោកថាជាដើមហេតុដែលញ៉ាំងឲ្យអាយុវែងដែរណាញាតិញោមណាតែបើមុខសពប់សពូនគិតតែពីសេចក្តីទុកទេបើមិនតាន់ស្លាប់ក៏ចាស់មុនអាយុដែរមុខសពប់សពូនគិតដូចគិតគិតដូចគិតដល់អាយុទៅអាយុត្រឹមចិត្តណាគេទឹមគេទឹមហុកឯងហុកដល់ពេលគេមកមើលមុខយើងគេថាអាយុដូចចិត្តហើយអាយុប្រហែលហុកអត់ណាគ្នាមកដូចចិត្តហើយមុខដូចចាស់ហើយឃើញទេញាតិញោមវាខុសចឹងណាជឿទេញោមជឿទេមកអំពីគិតច្រើនពេកសេចក្តីកង្វល់ច្រើនពេកវាធ្វើឲ្យរូបកាយយើងដុនដាបទៅតាមនឹងហ្នឹងហើយអញ្ចឹងញ៉ាំងខ្លួនឯងឲ្យសបាយឲ្យផ្លូវចិត្តសបាយពេញចិត្តត្រេកអរនឹងអំពើល្អគួរគប្បីរូតរះធ្វើចោះណាញោមណាញោមក្មេងៗអញ្ចឹងដែរទាំងអស់គ្នាហ្នឹងញាតិញោមកុំមកដេញកើតតោគិតទៅពីផឹកកើតទុកគិតទៅពីផឹកតិចតិចសែតតិចតិចសែតសែតយូរយូរទៅខូចអស់ហើយកាពះហើយថ្លើមអាហ្នឹងអាយុអត់វែងទេបើញ៉ាំងជីវិតឲ្យវារីករាយកិច្ចនៃការចម្រើនអាយុហ្នឹងវែងហើយអត់មានធម៌ណាសូត្រឲ្យញោមអាយុវែងទេណាហើយសូត្រក៏អត់ប្រកែដូចញោមធ្វើខ្លួនឯងទេអាហ្នឹងរឿងពិតអញ្ចឹងណាញោមណាលឺហើយញោមហ្នឹងសូមបញ្ជាក់ដោយត្រង់ត្រង់អញ្ចឹងទី2សបាយយេមត្តតាំងជានេទេឲ្យស្គាល់ប្រមាណក្នុងការសបាយព្រះអង្គទី1ព្រះអង្គប្រាប់ថាធ្វើខ្លួនឲ្យសបាយទី2ព្រះអង្គប្រាប់ឲ្យស្គាល់សបាយតិចឬដល់សបាយដើរដល់សើចរាល់ថ្ងៃគេថាឈួតបដ ாய் អញ្ចឹងបានព្រះអង្គថាស្គាល់ប្រមាណក្នុងការសបាយបើចាស់ហើយសបាយបែបចាស់បើលោកសង្ឃសបាយបែបលោកសង្ឃបើប្រសក់សបាយបែបប្រសក់បើអាចារ្យសបាយបែបអាចារ្យយាយជីសបាយបែបយាយជីកុំសបាយអត់មានប្រមាណនៃការសបាយដូចលោកសង្ឃមានជ័យវរៈសបាយសបាយមានស្បង់ជាពអាហារៈសបាយសបាយមានចហាន់ឆាន់សេនាសនៈសបាយសបាយមានកត់នៅធម្មៈសបាយសបាយបានសិក្សាយល់ដឹងធម៌អាទៅសបាយក្នុងចិត្តឃើញទេញាតិញោមអាហ្នឹងសបាយហ្នឹងអូវស្គាល់ស្គាល់ទិសស្គាល់តំបន់មិនមែនឲ្យតែលឺតែសបាយគិតតែពីសបាយភ្លើតភ្លើនទៅតាមសង្គមគេអូសទាញដោយអបាយមុខនោះហើយចេះតែថាសបាយដែរអាហ្នឹងអត់ទេពុទ្ធលោកប្រាប់ថាឲ្យស្គាល់ប្រមាណក្នុងការសបាយឃើញទេញាតិញោមចុះដូចចំណាស់ញោមនេះសបាយអីនេះបើធម្មៈសបាយបានលយមិនអញ្ចឹងហ៎ញោមធម្មៈសបាយបានលយបើមិនមែនធម្មៈសបាយអត់លយទេជ្រះថ្លាក្នុងការស្ដាប់ពធណាបដិបត្តិពធយល់ដឹងពធកើតចិត្តរីករាយដោយទស្សនានុត្តរិយៈឃើញព្រះសង្ឃសាវកគួរជាទីជ្រះថ្លាកើតចិត្តជ្រះថ្លាដោយសារតែយើងបានស្ដាប់ឮព្រះធម៌ពុទ្ធវចនៈរបស់ព្រះអង្គអានេះសិតតែជាការញ៉ាំងចិត្តឲ្យសបាយដើម្បីឲ្យឃ្លាតឆ្ងាយពីសេចក្តីទុក្ខហើយឃើញទេញោមអញ្ចឹងធ្វើចិត្តឲ្យរីករាយអាយុនឹងចេះតែកើនបន្តិចហើយ យល់ទេញោមទី3ភោជនេមត្តាំងជានេតិឲ្យស្គាល់ប្រមាណក្នុងការហូបបើហូបមិនស្គាល់ប្រមាណអាយុខ្លីហើយគិតតែពីឆ្ងាញ់គិតតែពីដាក់គិតតែពីឆ្ងាញ់គិតតែពីដាក់កាលណាយើងចាស់កោសិការូបរាងយើងចុះខ្សោយគ្រឿងប្រឆាំងនៅក្នុងខ្លួនយើងវាអស់ឥទ្ធិពលដបងខ្លាំងណាញោមណាដបងខ្លាំងយូរទៅវាលែងខ្លាំងវាអស់ឥទ្ធិពលអញ្ចឹងដាក់អាហារខ្លះទៅវានាំឲ្យហើមនាំឲ្យធាត់ឡើងគីឡូអស់ពីឡើងគីឡូឡើងអាស៊ីតឡើងអាស៊ីតទៅឡើងស្ករដល់ឡើងស្ករទៅឡើងឈាមឃើញទេអានោះដល់ចាស់ទៅបើវាច្រើនដោយសារអីដោយសារតែចាស់ទៅវាខ្សោយអាគ្រឿងប្រឆាំងក្នុងនេះវាខ្សោយដល់វាខ្សោយបើញោមពិសាអត់បានពិចារណាទៀតព្រះអង្គបរៀនថាឲ្យស្គាល់ប្រមាណក្នុងការហូបបើហូបអត់បានគិតទៀតអាយុខ្លីហើយអត់អាយុវែងទេឃើញទេញោមអាហ្នឹងវិធីសាស្ត្រព្រះអង្គប្រាប់អញ្ចឹងអត់មានប្រាប់ថាឲ្យបញ្ចូលសិលទៅញោមដើម្បីឲ្យញោមអាយុវែងនេះគឺប្រាប់អញ្ចឹងឲ្យស្គាល់ក្នុងការហូបប៉ះពាល់អ្វីខ្លះជាមួយទឹកនោមផ្អែមហូបគិតទៀតប៉ះពាល់អ្វីខ្លះជាមួយលើសឈាមហូបគិតទៀតហើយអាសាហាត់ប្រាណយាយលើគាត់មានក្រុមហាត់ប្រាណមួយថ្ងៃហាត់1ម៉ោងហើយបើហាត់មិនចេញយើងចាក់បត់ណាកធៈកធៈទៅចេញហើយមួយថ្ងៃហ្នឹងដាក់1ម៉ោងអីចឹងទៅក៏បែកញើសមែនទេញោមណាមែនតើឯងសិលហើយក៏រំកធៈកធើមែនហ្នឹងមិនកធៈកធើអាហ្នឹងហាត់ប្រាណតាសុខភាពតាណាគេថាខុសមិនទៅខុសអីទេសុខភាពញោមនោះដើម្បីឲ្យវាចេញញើសគេឲ្យលើកដៃមិនលើកតាមគេទៅបើលើកម្នាក់ឯងវាហត់តែលើកមានគ្នាទៅវាដូចហឹកហាក់បែកញើសស្រួលមែនទេញោមណាចឹងធ្វើទៅដើម្បីសុខភាពឲ្យហូបឲ្យស្គាល់ប្រមាណក្នុងអាហារភោជនដែលញោមហូបអាណាខ្លះវាប្រៃឡើងឈាមអាណាខ្លះវាធ្វើឲ្យសាច់ស្បែកនឹងមិនសូវស្រួលអាណាទៀតដែលវាប៉ះពាល់ជាមួយកាពះជាមួយពោះវៀនជាមួយថ្លើមបើកាលណាវាប៉ះហើយសោតមិនក៏អត់ខ្លាំងដែរញោមព្រោះយើងអាលួយពោះវៀនមិនចឹងហ៎ញោមញោមព្រឹកមិញឲ្យញោមទៅជួបថ្មនៅប្រាសាទនាងខ្មៅមើលតែគុណមានធរណាមួយមេដាក់អូដេកលក់ស្រួលមកដូចមិនលក់សោះដូចគុណអើយដេកមិនលក់សោះបាទអាត្មាតែអាអ្នកចេះធរហ្នឹងបើថាមិនចេះដេកទេនៅតែដេកមិនលក់ដល់គ្នាណាហើយតែសូត្រធរអីឲ្យដេកឆាប់លក់ញោមណាញាតិញោមបើគិតពីសាច់បួស25ឆ្នាំឆ្នាំហ្នឹងតែសួរតែគុណចេះអាធរណាដែលឆាប់ដេកលក់អត់ចេះអាលីងហ្មងមិនដឹងអត់ហើយដល់សូត្រតែម៉េចឲ្យឆាប់ដេកលក់ក៏អត់ដឹងដល់សូត្រតែម៉េចធរដែលដេកលក់គឺកុំគិតលក់ហ្មងតែដាក់ដល់ម៉ោងដេកកុំគិតតែគិតគ្មានលក់ទេមែនចឹងឯងញោមចឹងសូត្របល័យទៅឈប់គិតឈប់គិតអញដេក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 បើនៅគិតអញមិនលក់បើនៅគិតអញមិនលក់ឈប់គិតអញដេកញ៉ាហ្នឹងបល័យដាក់ទៅលក់ហើយហើយតែបើនៅគិតទៅមិនងាយលក់ញោមមែនទេញោមជឿមិនជឿនឹងបល័យបកែហើយកត់យកទៅរៀនទៅបាទឈប់គិតអញដេកឈប់គិតអញដេកបើអញនៅគិតអញដេកមិនលក់បាទហើយដល់បើឲ្យសូត្រអាម៉េចឲ្យញោមដេកលក់មកស្មានមិនដឹងទេស្មានមិនចេះទេបាទអើទឹកមុនទឹកកែវទឹកដែលដាក់មកក្នុងផ្តិលគោមិនឲ្យញោមបកែញោមជារោគក៏អាត្មាមិនចេះដែរមកប្រាប់ញោមត្រង់ញោមសុំអាត្មាឲ្យសូត្រអាត្មាវាចេះតែសូត្រហើយបើសូត្រឲ្យញោមប្រកេនបច្ច័យហ្នឹងរឿងអីមិនចេះសូត្រ ប៉ុន្តែប្រាប់ញោមដល់វាមិនប្រកែឲ្យញោមយល់ឲ្យហើយណាតិចទៅស្រោចទឹកស្រោចអីយកទឹកនឹងទៅញោមពិសាទៅវាអត់ប្រកែនេះលោកកកដាចេះតែទេសមែនប្រាប់ហើយប្រាប់ថាអត់ប្រកែហើយណាហើយមកចោលអាត្មាមិនបើអាត្មាប្រាប់ថាអត់ប្រកែហើយណាប៉ុន្តែបើឲ្យសូត្រសូត្របានធေါ်អីក៏ចេះសូត្រប៉ុន្តែវាមិនប្រកែមែនទេញោមហើយជារោគមិនបើញោមឈឺមិនព្រមទៅពេទ្យមករកទឹកមុនមិនទៅជារោគអាត្មាចេះឲ្យឆ្ងល់បើលោកឈឺទៅពេទ្យដែរណាបើអាត្មាមិនដឹងអាត្មាមិនបានទៅនិយាយថាណាណាណាប៉ុន្តែអាត្មានិយាយខ្លួនឯងអាត្មាថាបើខ្លួនអាត្មាឈឺទៅពេទ្យហើយយកលុយឲ្យពេទ្យថៃអស់ច្រើនណាស់ណាញោមអាវះចកេះនេះអាវះច្មោះនេះ2016មកដល់ឥឡូវអស់ច្រើនណាស់ណាអាគេវះហើយគេណាត់យើងបើអត់ណាត់យើងវាមិនសូវស្រួលចេះខ្លាចងាប់ដែរអញ្ចឹងចេះទៅទៅអត់សោះអស់លុយយកលុយឲ្យពេទ្យច្រើនណាចឹងមិនដេចគុណចេះបល័យមិនសូត្រឲ្យជាត្មងសូត្រវាអត់ជាមិនដឹងសូត្រដល់ម៉េចឲ្យវាជាតែបើយកធម៌ព្រះមកអនុវត្តទាំង5យ៉ាងហ្នឹងអាចយ៉ាងអាយុវែងហើយហូបឲ្យគិតផងអាហារណានាំឲ្យឡើងគីឡូអាហារណានាំឲ្យឡើងស្ករអាហារណានាំឲ្យឡើងអាស៊ីតអាហារណានាំឲ្យឡើងខ្លាញ់ព្រះប្រាប់ថាអញ្ចឹងឲ្យគិតផងឲ្យហូបគិតផងហើយបើយើងគិតតាមហ្នឹងប្រហែលជាអាយុវែងដូចព្រះថាហ្នឹងគ្មានបល័យណាប្រកែទេមែនទេញោមហើយវិទ្យាសាស្ត្រពេទ្យគេថាហូបហូបបានបានប៉ុន្តែមួយថ្ងៃអន់ណាត្រូវហាត់ប្រាណយ៉ាងតិចបំផុតកន្លះម៉ោងផងគេទេគេប្រាប់អញ្ចឹងហើយចេះតែហាត់ទៅញោមលើកដៃលើកជើងលើកដៃលើកជើងទៅយាយនៅស្រុកស្រែអាត្មាប្រាប់អញ្ចឹងគាត់ថាខ្មាស់គេអាណាទៅហាត់អាម៉េចទេហាត់ប្រាណខ្មាស់គេដើម្បីសុខភាពឯងសោះមែនទេញោមតែបើលោកសង្ឃបើខ្មាស់គេទៅរំអាម៉េចមួយញោមញោមនៅសួនមិនកើតមានតែដើរជុំវិញពហិ3 4ជុំមកព្រឹក3 4ជុំល្ងាច3 4ជុំអីទៅឲ្យវាយឺតទៅសៃទៅបើថាញោមមានឱកាសធ្វើទៅហើយអាហារហូបចុកឲ្យគិតផងអាយុវែងហើយមែនទេញោមគ្មានបល័យបកែទេមានតែហ្នឹងហើយអាយុវែងហើយគឺធ្វើខ្លួនឯងអនុវត្តខ្លួនឯងមែនទេញោមបើយើងមិនតាមដានសុខភាពខ្លួនយើងគ្មានព្រះបរិត្តណាបរិត្តណាដើម្បីជួយតាមដានសុខភាពឲ្យញោមទេអត់មានទេគឺញោមទេអ្នកតាមដានសុខភាពខ្លួនញោមហ្នឹងអញលេបថ្នាំនៅណម៉ោង12ហើយអត់មានព្រះបរិត្តណាមកជួយញោមលេបថ្នាំអត់មានទេអញលេបថ្នាំនៅម៉ោង12ហើយអូម៉ោង7យប់ហើយមិនតាន់បានលេបថ្នាំលេបនោះណមើលទៀងទាត់សិក្សាពីសុខភាពខ្លួនយើងហើយនេះជាអ្វីដែលព្រះអង្គត្រាស់ថាភោជនេមត្តាំងជានិតិស្គាល់ប្រមាណក្នុងការហូបហូបមានកំណត់ហូបមានកម្រិតសុខភាពល្អមែនទេញោមណាហើយរបបអាហារឲ្យចេះគិតទៅសុខភាពល្អបន្លែបន្លែហូបឲ្យច្រើនទៅសាច់សាច់កុំហូបច្រើនពេកខ្លាញ់ខ្លាញ់កុំច្រើនពេកទៅហើយពិសាទឹកអូវគ្រប់គ្រាន់ទៅសាច់ឈាមហ្នឹងក៏វាស្រស់តាមហ្នឹងដែរមែនទេញោមហើយបើថាហូបទឹកតិចពេកសាច់ហ្នឹងក៏រៀងក្រៀមកពិតអញ្ចឹងឯងអត់មានបល័យណាបកែយើងហូបទឹកហូបបាយឲ្យទៀងទាត់សិក្សាមើលសុខភាពខ្លួនឯងទេយល់អីយាយហើយបើមករកអាត្មារកបានស្រោចឲ្យតិចស្រោចសូបកែអត់បានស្រោចបានទេបានតែអញ្ចឹងគេឲ្យស្រោចមកគុកនៅវត្តគេយកទឹកទៅឲ្យមកគុកមិនได้កូនសូត្រយកអាជើងធូបគោនេះថាអាត្មាថាញោមយកជើងធូបនេះវាចេញលាក់ឲ្យញោមឯងយកទៅហូបអាម៉េចអាជើងធូបវាក្រហមហ៎តែយកទៅដែរលេងចេញពណ៌ក្រហមឲ្យញោមឯងហូបភាសាខូចសុខភាពមិនបាច់ទេហើយបើថាជឿណាអាត្មាសូត្រតែប៉ុណ្ណឹងទៅបើប្រាក់ហើយតែវាអត់ប្រកែទេមិនបាច់យកជើងធូបទៅដាក់នំប្រឡាក់លាក់អីទេហើយយកទៅហូបមកវាខូចយល់ទេញោមញោមយល់យល់ថ្វាយនិយាយដែរហ៎ញោមចឹងភោជជនដែលញោមហូបហ្នឹងតើតែគិតពិ ពិចារណាច្បាស់លាស់ណាញោមណាទី4កាលចារីធ្វើអំពើល្អមើលកាលញោមសាងល្អរៀនសាងល្អមើលកាលបើគេពងផឹកស្រាគេពងលេងលបែងទេយើងកុំទៅធ្វើល្អនៅនឹងអីចាំគេឈប់លេងចាំធ្វើមែនទេញោមណាហើយបើគេជប់លៀងគេអីទេយើងកុំទៅទេសនាឲ្យគេស្ដាប់អ្នកទេសហ្នឹងក៏មើលកាលអ្នកស្ដាប់ហ្នឹងក៏មើលកាលកុំឲ្យដីថាអូឯងអ្នកទេសហ៎ឡៃណាក៏ទេសបានអត់ទេបើគេពងលេងបៀទៅទេសក៏វាមិនសមចឹងមើលកាលពេលវេលាខ្លះអាចទៅវត្តអាចបដិបត្តិធម៌អាបានធ្វើណាញាតិញោមកាលដែលត្រូវធ្វើបាទណែទី5ធម្មចារីប្រព្រឹត្តធម៌សាងល្អជាប្រចាំទៅណាញាតិញោមណាធ្វើល្អធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសន្សំស្មារតីខិតខំកសាងអាត្មាថ្មភ្នំគល់ឈើដែលលើឥតក្រែងរុះលុះដល់តាក់តែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពវន្តាអញ្ចឹងធ្វើល្អបានល្អបវរភាសិតគឺបានន័យថាជាពាក្យដែលល្អពាក្យដែលព្រោះគុណធម៌ក្នុងចិត្តជីវិតឧត្តមឃើញទេញោមគុណធម៌ក្នុងចិត្តជីវិតឧត្តមអត់មានគុណធម៌កើតនឹងអ្នកដទៃទេគឺបើធ្វើធម៌រក្សាធម៌គុណធម៌ក្នុងចិត្តជីវិតនឹងឧត្តមយល់ទេញាតិញោមញាតិញោមគុណធម៌ក្នុងចិត្តជីវិតឧត្តមបាទធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមចឹងជីវិតឧត្តមឧត្តមដោយសារមានធម៌គឺអំពើល្អហ្នឹងហើយមែនទេញោមណាហើយបើអត់ដែលធ្វើអីសោះគ្មានទាំងគុណធម៌ក្នុងចិត្តគ្មានទាំងជីវិតឧត្តមហើយដល់មកដល់ធ្វើម្ដងសុំអស់អាលីងសុំឲ្យអាយុវែងសុំឲ្យប្តីអាយុវែងសុំឲ្យប្រពន្ធអាយុវែងសុំឲ្យកូនអាយុវែងតែរាល់ថ្ងៃដែលធ្វើឲ្យធ្វើម្ដងសុំអស់លីងមកបាទអាត្មាទេវតាអ្នកឲ្យកុំខ្ជិលឲ្យចឹងធ្វើជាប្រចាំមែនទេញាតិញោមធម្មចារីធ្វើជាប្រចាំប្រព្រឹត្តធម៌ជាប្រចាំគឺអំពើល្អអ្វីទៅឈ្មោះថាធម៌ពាក្យថាធម៌គឺអំពើល្អចឹងរក្សាអំពើល្អឲ្យតម្លៃអំពើល្អសាងអំពើល្អកន្លែងណាខ្លះគេហៅអំពើល្អអំពើល្អមានគ្រប់ទីកន្លែងនៅវត្តក៏បានមិនទៅដល់វត្តក៏បាននៅផ្ទះក៏មានអំពើល្អនៅជាមួយអ្នកជិតខាងក៏មានអំពើល្អដូច្នេះអំពើល្អកើតមានគ្រប់ទីកន្លែងឲ្យតែមនុស្សល្អចង់ធ្វើល្អមែនទេញាតិញោមតែអំពើល្អមិនមែនមានគ្រប់ទីកន្លែងចំពោះមនុស្សដែលមិនចង់ធ្វើល្អទេបើមិនចង់ធ្វើល្អអំពើល្អនៅក្បែរក៏មិនសប្បាយចិត្តមិនរីករាយដែរមិនចឹងហ៎ញោមខុសអីដូចកែបនៅក្បែរផ្កាឈូកទេគេដើររកផ្កាឈូកយកមកថ្វាយព្រះកែបនៅក្បែរហ្នឹងមិនដែលដឹងថាផ្កាឈូកនោះវាមានតម្លៃអីទេឃើញទេដល់ទៅហើយខ្មុំហើពីណាមកក្រេបលំអងលេបផ្កាឈូកមានតែកែបវាឆ្ងល់ផ្ទះនៅណានាងអូនៅព្រៃនោះព្រៃហែមកពៀននោះយីទៅនៅព្រៃហែមកពៀនមកដល់នេះឆ្ងាយម្លេះអេខ្ញុំមករកអាលំអងនៃផ្កាឈូកហ្នឹងឯងព្រោះវាផ្អែមវាល្អអូផ្អែមល្អឯងនៅនេះយូរហើយមិនដែលលឺតែផ្អែមល្អសោះផ្កាឈូកកែបវាថាអញ្ចឹងចឹងវាមិនខុសអីពីបុគ្គលពីលទោះបីនៅចិត្តធម៌ទោះបីនៅជាមួយនឹងព្រះរតនត្រ័យក៏មិនយល់ពីតម្លៃនៃព្រះរតនត្រ័យហ្នឹងយ៉ាងម៉េចដែរមែនទេញោមតើចំណែកបុគ្គលជាសប្បុរសទោះបីនៅឆ្ងាយពីព្រះរតនត្រ័យចិត្តនៅតែក្បែរព្រះរតនត្រ័យដូចនាងជលសុផាត្រាកូនរបស់អនាថបិណ្ឌចឹងណាការហើយទៅនៅខាងប្តីឧកនគរនោះ120យោជន៍ពីផ្ទះពីសាវត្ថីញោមប្តីក៏មច្ឆាទិដ្ឋិឪពុកក៏មច្ឆាទិដ្ឋិសិតតែជាអ្នកជ្រះថ្លានៅក្នុងសាសនាផ្សេង ដែលឡែកតានាងជលសុផាទានេះទេនៅជាមួយឪពុកស្គាល់ប្រសង់រាល់ថ្ងៃនៅជាមួយឪពុកបានស្ដាប់ពុទ្ធវចនៈរាល់ថ្ងៃបានស្គាល់វត្តចេតពុនរាល់ថ្ងៃតាំងពីការហើយជាមួយប្តីទៅនៅស្រុកប្តីប្តីជ្រះថ្លាមកអាចារ្យពិធីអីក៏មុនអាចារ្យមកពិធីអីក៏ហៅអាចារ្យមកដែលឡែកជលសុផាត្រីអត់ដែលបានជួបប្រសង់ដែលបានស្ដាប់ពុទ្ធវចនៈតែអារម្មណ៍នឹងបេះដូងនៅជាមួយព្រះរតនត្រ័យឃើញទេញាតិញោមរហូតដល់បៃតាក្មេកនឹងខឹងយោសមណៈឯងល្អណាល្អហ៎បើសមណៈនាងឯងល្អនាងឯងនិមន្តសមណៈមកដល់ស្អែកហ្នឹងមកបើដល់ស្អែកហ្នឹងមកដល់មែនគឺទាំងឪទាំងកូនទាំងពូជលែងជឿសាសនាឆែលមកជឿសាសនាពុទ្ធហ្នឹងណានេះបានផ្កាម្លិះឡើងទៅជាន់លើជាន់ទី7ហើយមក120យោជណាញោមណាមិនមែនចិត្តទេណា120យោជណាបួងសួងដល់បបិទ្ធព្រះអង្គខ្ញុំព្រះអង្គជាអ្នកជ្រះថ្លាជាមួយព្រះរតនត្រ័យមានព្រះរតនត្រ័យជាទីពឹងឥឡូវនេះខ្ញុំព្រះអង្គមិនបានទៅនិមន្តផ្ទាល់ទេបើសិនជាខ្ញុំព្រះអង្គមានឱកាសបានជួបព្រះរតនត្រ័យពិតប្រាកដពីនេះទៅដល់កន្លែងព្រះអង្គ120យោជចឹងសូមឲ្យផ្កានេះមិនដែលទៅសែតទៅដល់កន្លែងព្រះអង្គហើយព្រះអង្គនឹងទទួលការនិមន្តស្អែកនិមន្តមកឆាន់នៅទីនេះ500អង្គថាឲ្យអធិដ្ឋានឲ្យបោះផ្កាម្លិះហ្នឹងឡើងទៅលើផ្កាម្លិះហ្នឹងមិនដែលទៅមែនណាញាតិញោមមិនដែលទៅនៅទៅដល់វត្តចេតពុននោះទៅដល់ព្រះពងទេសនាផ្កាម្លិះហ្នឹងនៅលើបស័យស័កព្រះអង្គហាក់បីដូចជាបូជាថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងព្រះអង្គទទួលដោយតន្តភាពឃើញទេញោមចាប់ពធទេសនាអនាថបិណ្ឌចូលទៅនិមន្តព្រះអង្គឆាន់ស្អែកព្រះអង្គត្រាស់ថាមនាលលោកសេដ្ឋីតថាគតជាប់ទទួលគេហើយទេព្រះអង្គតាំងពីទេសនានិងមុនទេសនាមកដូចមិនតាន់ឃើញនរណាមុនព្រះអង្គផងឥឡូវមិនបានព្រះអង្គថាជាប់គេហើយជាប់កូនស្រីរបស់លោកសេដ្ឋីហ្នឹងនិមន្តតថាគតហើយហើយហើយនៅ120យោជនិមន្តមិនទៅព្រះអង្គបានព្រះអង្គត្រាស់ថាសពបុរសទោះបីនៅឆ្ងាយដូចជានៅជិតឯពីលទោះបីនៅជិតដូចនៅឆ្ងាយថងហ្នឹងញាតិញោមញោមអីថងហ្នឹងសពបុរសទោះបីនៅឆ្ងាយដូចនៅជិតអសពបុរសទោះបីនៅជិតតែដូចនៅឆ្ងាយឃើញទេញោមស្អែកឡើងមានអីព្រះអង្គទៅទេវតានិមិត្តយានហ្នឹងទៅ500ព្រះអង្គទៅដល់ដែនអូកនគរនោះទៅនេះថ្មនិយាយខ្លីៗទេចង់ប្រាប់ថាចិត្តជាបន់សាងអំពើល្អទីណាក៏ធ្វើបានដែរបើចង់ធ្វើអំពើល្អនៅជុំវិញយើងនៅក្បែរច្រមុះយើងនៅក្បែរត្រចៀកយើងហ្នឹងណានៅក្បែរមាត់យើងហ្នឹងណាឲ្យតែចង់តែបើគេមិនចង់ធ្វើឲ្យទោះបីនៅក្បែរព្រះហេសុយអាចដាក់ព្រះដោយព្រៀបចឹងដល់នៅចិត្តព្រះអាចដាក់ព្រះបណ្ដោយឃើញទេតែបើយើងជាសប្បុរសទោះបីនៅទីណាក៏សាងអំពើល្អបានមិនចឹងហ៎ញោមនេះធម្មចារីកិច្ចទី1គឺកិច្ចចម្រើនអាយុចង់ឲ្យអាយុវែងព្រះបរិត្តសោតបាយុវឌ្ឍនកុមារនឹងបានព្រោះកម្មបាយុវឌ្ឍនកុមារត្រូវបានស្ដាប់ព្រះបរិត្តបានអាយុវែងចុះបើយើងមិនមានបុណ្យដោយអាយុវឌ្ឍនកុមារឯណាបើអត់មានបុណ្យដោយអាយុវឌ្ឍនកុមារមានធ្វើពិធី5ហ្នឹងសបាយការីធ្វើខ្លួនឲ្យសបាយសបាយយេមត្តាំងជានិតិស្គាល់ប្រមាណក្នុងការសបាយបរិណតភោជីហូបចុកអូស្គាល់ប្រមាណខ្លួនឯងកាលចារីប្រព្រឹត្តធម៌តាមកាលធម្មចារីធ្វើល្អរហូតមកហ្នឹងអាយុវែង5ហ្នឹងបូកផ្សំចូលគ្នាមកវែងដែរហើយញោមហើយបើជ្រុលយកមិនបានវែងខ្លាំងក៏ដាច់អាយុពេលនេះទៅវែងនៅទេវលោកទៀតទៅណាព្រោះកាលធម្មចារីមានជាប្រចាំបានន័យថាអ្នកប្រព្រឹត្តធម៌រាល់ថ្ងៃនោះមែនទេញោមហើយយើងនេះវែងប្រមាណបើថាបាន90យកទៅ បើខ្លាច90ក្នុងវេទនាទៀតណាអាត្មាអត់ទេបើថា90នៅវេទនាដល់ងាប់ឲ្យហើយហ្មងខ្ជិល90នៅវេទនាចៅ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 ដែរមិនបាច់ទេណាបាទណាអញ្ចឹងបានថាពេលខ្លះអាយុយើងវាបានប៉ុណ្ណឹងវាយកប៉ុណ្ណឹងទៅប៉ុន្តែនោះវាចង់ឲ្យវែងអាយុហ្នឹងបន្តទៅលោកខាងមុខទៀតក៏ថាបានដែរមែនទេញោមចឹងសាង5ហ្នឹងបច្ចុប្បន្នភាពមួយប្រៈលោកមួយឃើញទេកិច្ចទី2ហៅថាជីវិតមហកិច្ចមិនកិច្ចទី1ណានិយាយមិញកិច្ចទី1កិច្ចអាយុវែងកិច្ចទី2ជីវិតមហកិច្ចជប់លៀងជីវិតកិច្ចហ្នឹងញោមជប់ហ្នឹងជប់យកអន់អន់ចេញអស់លៀងហ្នឹងលៀងឲ្យជ្រះស្រឡះត្មងអញញ៉ៃស្អីស្អីដែលមានក្នុងជីវិតកន្លងមកនេះរឿងមិនល្អណាញោមរឿងចំណែនគ្នារឿងអុចអាលគ្នារឿងឈ្នាននេះគ្នារឿងកັບកេងគ្នារឿងស៊ីលើស៊ីក្រោមរឿងប្រមាថកាត់ទៀនរឿងមើងងាយគ្នាអាហ្នឹងជប់ហើយលៀងចោលអស់ឃើញទេញោមជប់ហើយលៀងចោលអស់លៀងចោលឲ្យអស់ជំរះស្មើនឹងយើងស្រង់ព្រះឲ្យល្អមិនយ៉ាងឯងញោមហើយមិញនេះណាអាសនៈនៅមុខរោងហ្នឹងបែបស្រង់ហើយហើយនេះហើយនៅហើយអញ្ចឹងអាស្រង់ហ្នឹងយកបន្ទិលអស់អស់ហ្នឹងអាអកុសលហ្នឹងចោលអស់ជប់មកវិញបានរូបស្អាតរូបដែលមានបុណ្យកុសលនៅជាមួយណាញាតិញោមមានមាត់ជាបុណ្យមានដៃជាបុណ្យមានភ្នែកជាបុណ្យមានត្រចៀកជាបុណ្យមានខ្លួនជាបុណ្យមានចិត្តជាបុណ្យហើយអកុសលមិញទៅតាមលោកស្រោចនឹងចោលទៅចោលអស់អាហ្នឹងគេហៅថាជីវិតមហកិច្ចកិច្ចត្រូវជប់លៀងជីវិតហើយជីវិតនេះនៅតែអំពើល្អបានហើយទៅហើយទៅចោះហ្នឹងឧបកិច្ចចឹងទៅណាញាតិញោមណាហើយដល់តែខ្លួនយើងធ្វើហ្នឹងមិនមែនស្រោចហើយទៅបាត់ទៅឯងអាក្រក់អត់ដែរហ្នឹងអត់ផេះទេហ្នឹងចាស់ចាស់ដល់ស៊ីផេះហើយហ្នឹងអត់កើតទេអត់កើតតើតែធ្វើទៅតាមនឹងដែរមែនទេយើងញោមយល់អីយល់ចឹងជីវិតាមហកិច្ចជប់លៀងជីវិតធ្វើជីវិតឲ្យស្រស់ស្រាយឲ្យរីករាយហើយយកអាក្រក់អាក្រក់ចេញពីសន្តានចិត្តសាងពើល្អឡើងឃើញទេញោមទី3អនុប្រទានកិច្ចរៀនលះផងអនុប្រទានកិច្ចហ្នឹងរៀនលះរៀនធ្វើរៀនបរិច្ចាគមិនបានន័យថាកាន់តែចាស់កាន់តែប្រមូលញាប់ទេណាញោមណាកាន់តែចាស់កាន់តែស្វិតកាន់តែចាស់កាន់តែកំណាញ់មែនទេរៀនលះបរិច្ចាគចែករំលែកបុរាណលោកបែងចែកការចែករំលែកហ្នឹងច្រើនណាស់មានដាក់ក្នុងជ្រោះដ៏ជ្រៅគឺកាពះមានកប់ទុកក្នុងពធរនីលោកខាងមុខច្រើនណាស់មែនទេញាតិញោមចឹងយើងលៃលៃផងមាសប្រាក់លុយកាក់យើងចាយសប្ថ្ងៃនេះវាបានតែឥឡូវហ្នឹងបានតែឥឡូវហ្នឹងតែត្រូវចាំថាពេលដែលទៅលោកខាងមុខទាំងអស់ហ្នឹងសល់លើហ្នឹងហើយណាញោមណាអញ្ចឹងយើងយកមាសប្រាក់ដែលមានតម្លៃទាំងអស់នេះដែលប្រើប្រាស់ក្នុងឋានមនុស្សនេះយកទាំងអស់ហ្នឹងចែករំលែកឆ្នៃឲ្យទៅជាមាសប្រាក់ចាយនៅលោកខាងមុខបានផងឃើញទេញោមចាយក្នុងលោកខាងមុខណាចាឥឡូវនៅឋានមនុស្សយើងចាយមាសចាយប្រាក់ចាយលុយបានមែនទេញោមហើយមិនបាច់ទៅដល់បរៈលោកទៅដូរប្រទេសចាយខុសគ្នាទៀតណាចេញពីខ្មែរទៅវៀតណាមចាយលុយដុងហើយចាយពីចេញពីខ្មែរទៅថៃលុយបាតទៅអាមេរិកកាន់ដុល្លារបាត់ហ្នឹងនេះញោមទៅបារាំងលុយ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 អឺរ៉ូមែនទេញោមហ្នឹងអញ្ចឹងគ្រាន់តែខុសប្រទេសយើងដូរចាយ3 4តំណាក់ចុះបើយើងចេញពីមនុស្សហើយស្រាប់តែទៅលោកខាងមុខគិតមិនបានអីចាយអញ្ចឹងអាមាសដែលមានលុយដែលមានទ្រព្យសម្បត្តិដែលមានចែករំលែកឲ្យទៅជារបស់ចាយប្រាក់លោកបានយល់ទេញាតិញោមហើយរបស់ដែលចាយប្រាក់លោកបានគេហៅថាទ្រព្យដ៏ប្រសើរគឺធនៈឬអរិយទ្រព្យទ្រព្យដ៏ប្រសើរសទ្ធាឋានៈទ្រព្យគឺសទ្ធាចាយប្រាក់លោកបាន សីលឋានៈទ្រព្យគឺសិលចាយប្រាក់លោកបានហិរិឋានៈសេចក្តីខ្មាស់បាបទ្រព្យនឹងមួយទៀតចាយប្រាក់លោកបានអោតបៈឋានៈទ្រព្យខ្លាចបាបចាយប្រាក់លោកបានចកៈឋានៈទ្រព្យលះចាយប្រាក់លោកបានសុតឋានៈទ្រព្យការស្ដាប់ចាយប្រាក់លោកបានបញ្ញាឋានៈទ្រព្យគឺបញ្ញាចាយប្រាក់លោកបានអាហ្នឹងគេហៅថាអរិយទ្រព្យចឹងយកមាសប្រាក់សម្បត្តិទាំងអស់នេះមិនឲ្យយកទៅទាំងអស់ទេឆ្នៃនៅអ្វីដែលញោមអាចលះបានហើយបើយើងនៅជាពាក់គេវ៉ាន់កគិតតែពីលះលះលោកអុយលះឯងនេះជាពាក់អង្គការពីអាទឹកពីអដីគិតតែពីលះលះមែនទេគេមិននិយាយចឹងទេអាចលះបានចំណិតណាមួយចំណែកណាមួយយកធ្វើទៅឲ្យទ្រព្យហ្នឹងអាចផលិតទៅជាទ្រព្យអរិយទ្រព្យបានប្រើប្រាស់ក្នុងលោកខាងមុខឲ្យហើយយល់ទេញាតិញោមអាហ្នឹងហៅថាអនុប្រទានកិច្ចគឺកិច្ចត្រូវលះបង់ដើម្បីធ្វើទានផងចែករំលែកបុណ្យផងចែកដល់អ្នកកំសត់ទុរគតផងអាហ្នឹងសរុបមក3យ៉ាងនេះហៅថាកិច្ចនៅក្នុងការចម្រើនបជនចង់អាយុវែងធ្វើតាមហ្នឹងទៅអាយុនឹងវែងហើយណាញោមណាហើយបើពឹងលើជាយន្តោលោកសូត្រទេមិនប្រកែទេនឹងសុំផ្ដាំមកហើយបាទបើថាពឹងលើជាយន្តោពោធិយាមូលេអាចារ្យក៏ចេះសូត្រដែរបើអាចារ្យក៏ស្លាប់អស់ច្រើនណាមិនចឹងឯងលោកចាស់ហើយនិគុណនិគុណចេះធម៌មកកកបសគុតក៏ហោហែចឹងដែរចឹងអត់មានអាចពឹងបានទេគឺពឹងទៅលើខ្លួនឯងណាញាតិញោមអត្តាហេអត្តណោនិថោខ្លួនឯងត្រូវតែធ្វើដោយខ្លួនឯងញ៉ាំអំពើល្អឲ្យកើតខ្លួនឯងបុណ្យនឹងញ៉ាំឲ្យកើតខ្លួនឯងនោះអាយុនឹងចម្រើនដោយខ្លួនឯងហើយមែនទេញោមគ្មានណាមកដោះដូរអាយុឲ្យញោមគ្មានណាមកយកអាយុឲ្យញោមបានទេហើយក៏គ្មានណាមកផ្ដាច់ជីវិតញោមក្រៅពីញោមអស់អកុសលកម្មអស់កុសលកម្មខ្លួនឯងដែរអាហ្នឹងអញ្ចឹងព្រះពួកពាគុលថេអាយុ160ណាញោមលោកធ្វើកើតជាតិណាណាលោកញ៉ាំងកិលានទានរហូតបាទលោកញ៉ាំងកិលានទានហ្នឹងលោកព្យាបាលគេបើលោកជាពេទ្យលោកថាសុំឲ្យឧបនិស្ស័យជាតិក្រោយកុំឲ្យខ្ញុំឈឺហ្មងអាយុវែងហ្មងព្យាបាលប្រសង់យ៉ាងនេះគាត់ថាមិនយកកម្រៃទេប៉ុន្តែសុំឲ្យមានឧបនិស្ស័យកុំឈឺហើយអាយុវែងមានណាមកកើតសម័យព្រះហ្នឹងបជន160មានតែមួយអង្គនឹងគត់ក្រៅពីហ្នឹងតែត្រឹម120អស់ហើយញោមក្នុងសាសនាពុទ្ធយើងណាញោមព្រះពាគុលថេនោះអាត្មាទេសនាហើយហើយញោមបាយក្នុង YouTube ទឹកចេញហើយប្រវត្តិព្រះពាគុលថេកើតមកមានតកូល2យើងរាល់ថ្ងៃកើតតកូលតែមួយហើយហើយក្នុងពោះតែមួយហើយតែព្រះពាគុលថេក្នុងពោះ2ដងហើយកើតតកូល2កើតតកូលមួយនៅកោ32នៅក្នុងក្រុងកោ32សេដ្ឋីហ្នឹងបានកូនតែមួយនោះស្រាប់តែធ្វើពិធីមង្គលនាំទៅងូតទឹកទលេឥឡូវតែងូតចុះងូតឡើងងូតចុះងូតឡើងរបូតដៃធ្លាក់កូននឹងបាត់ទៅចំអាត្រីនោះមកស៊ីពំផ្លឹបពំផ្លឹបទៅចូលទៅដល់ក្នុងពោះត្រីមានតែក្តៅក្រហាយណាដូចដាក់លើពូកចឹងឲ្យគ្នាដេកលក់ស្រួលក្នុងពោះត្រីឯត្រីនេះវាហល់វានោះវានៅវាមិនសុកមកវាក៏ហល់ក៏ហាយវារើចេះរើចុះគ្រាន់តែវារើចុះរើឡើងពីកោ32ដល់ពីរាណសីហ៎ញោមតាមតាមតាមស្ទឹងហ្នឹងណាតាមទលេហ្នឹងណាដល់ទៅវិរាណសីវាជាប់អ្នកនេសាទហ្នឹងដល់វគ្គហល់ហើយហើយកូនហ្នឹងនៅដេកធ្វើបង្អើយក្នុងពោះគេសបោប៉ុនណាញាតិញោមនេសាទបានយកត្រីហ្នឹងទៅធំជាងគេដល់ធំជាងគេចម្លែកជាងគេក្បាលពោះក៏ធំជាងគេនេះដាក់លក់ថ្លៃប្រោយលក់ថ្លៃអត់មានអ្នកហ៊ានទិញដល់សេដ្ឋីចេញពីវិកលបរិជាវិញសេដ្ឋីបរិណសីនោះឃើញអញ្ចឹងទេធូធាដែរទិញអាថ្លៃហូបហ្មងបើថាអ្នកក្រអ្នកក្រមិនមែនសេដ្ឋីអាហ្នឹងក៏លោកមិនហ៊ានសេដ្ឋីធូធាដែរទិញហ្មងយកត្រីហ្នឹងយកទៅឲ្យចុងភៅធ្វើនៅផ្ទះហ៎ចុងភៅនេះចាប់ដើមវះចុះវះឡើងឃើញកូនក្មេងនោះហ្នឹងតែប្រាប់សេដ្ឋីទៅថាអីពោអត់កូនផងយកកូននេះយកមកចិញ្ចឹមអូយអទេវតាប្រទានឲ្យហើយអត់កូនផងឥឡូវបានកូនហើយ កូនម៉ែឪគេនៅកោ32នោះគេបាត់កូនគេមិនដែលរកគេសទ្ធិដែរតែគេមិនមែនអ្នកក្រឯណាដល់លឺតំណែងដែរពរាណសីមានសទ្ធិម្នាក់ទិញត្រីមកបានមានបានកូននៅក្នុងពោះនេះលឺចឹងកូនអញហើយនោះតាមទៅដល់សទ្ធិនោះទៅដល់សទ្ធិសួរនាំរឿងរឿងរ៉ាវហ្នឹងថាអើមែនឥឡូវខ្ញុំសុំវិញសុំស្រួលស្រួលហ្មងថានឹងកូនថានឹងហើយដឹងថាកូនអ្នកឯងហើយបើអត់ខ្ញុំក៏អត់រស់ដែរអត់ទេអត់មានឲ្យភូធូធូទេឆ្លោះគ្នារឿងហ្នឹងឯងយំដល់ទៅឆ្លោះគ្នាចែកគ្នាមិនដាច់នេះក៏អត់កូននោះក៏អត់កូននេះក៏ស្រឡាញ់នោះក៏ស្រឡាញ់ព្រះរាជាលោកកាត់ក្តីឲ្យអើឥឡូវបើសិនអ្នកស្រឡាញ់ទាំងអស់បើអ្នកឯងឲ្យយើងកាត់ក្តីទៅស្ដាប់តាមយើងណាឥឡូវ4ខែនៅពីរាណសី4ខែទៅនៅកោ32ហើយត្រូវធ្វើកន្លែងផ្ទះប្រាសាទមួយឲ្យស្អាតបំរើកូនហ្នឹងមើលកូនហ្នឹងឲ្យស្រួល4ខែកូនហ្នឹងត្រូវមកនៅខាងនេះ4ខែចប់ត្រូវទៅនៅខាងនោះតែអញ្ចឹងឯងញោមអញ្ចឹងបានឈ្មោះដល់តកូល2ហើយនៅក្នុងពោះ2ដងបានឈ្មោះថាពាកុលថេពាកុលកុមារតែនេះយល់ទេយល់យល់ដល់ទៅពេលអស់ពីម៉ែឪទៅទ្របខាងនេះក៏សល់ទ្របខាងនេះក៏សល់ហើយបើហត់ណាស់ញោម4ខែនៅឯនេះ4ខែទៅនោះយូរហត់ធុញអាម៉ែឪក៏ស្លាប់អស់ហើយដល់ពេលអញ្ចឹងវាសបោសបាយពេកមើលដូចធុញអាយុ80កើតចិត្តនឿយណាយ80អើដឹងងាប់ថ្ងៃណាអីថ្ងៃណាឥឡូវគិតអាណានៅកោ32នាំគ្នាចែកទ្របនៅហ្នឹងទៅណានៅពរាណសីចែកទ្របហ្នឹងខ្ជិលទៅបួសហ្មងដូចហត់ពេកនៅនេះផងនោះផងនេះផងនោះផងចូលទៅបួសទៅញោមបួសបដិបត្តិមិនបានយូរប្រមាណផងបានសម្រេចព្រះអរហន្តរស់បាន80ឆ្នាំទៀតណាញោមប្រសក់80លោក80ដែរអញ្ចឹង160ដែរត្រូវហើយញោមអញ្ចឹង160បានបរិនិព្វានព្រះពាកុលថេហើយមានតែមួយនឹងគុតសម័យព្រះអត់មានទេកាលពីហ្នឹងវា120ព្រះកស្សបៈ120មិនអញ្ចឹងឯងញោមព្រះអានន្ទមិន120អញ្ចឹងឯងនាងវិសាខាមិន120ទេតែព្រះពាកុលថេ160គឺសាងខ្លួនឯងអត់មានណាសាងឲ្យព្រោះសាងបុណ្យដែរពីអតីតមកអ្នកកំណត់ឲ្យមិនអញ្ចឹងឯងញោមហើយបានពីណាអ្នកជប់ឲ្យមានណាជប់ទេសាងខ្លួនឯងតាបើអត់បុណ្យសាងឲ្យស្វាគាត់ជួបអញ្ចឹងឯងរឿងល្អអញ្ចឹងឯងមែនទេញោមអញ្ចឹងគ្មានអីក្រៅពីធ្វើល្អដល់ខ្លួនឯងបុណ្យបានដោយខ្លួនឯងធ្វើបាបដោយខ្លួនឯងសៅមងដោយខ្លួនឯងសូមអនុមោទនាហើយមានអីទៀតចប់បាត់ហើយណាចប់ហើយតែចិត្តម៉ោងទេអីវ៉ាងហើយចឹងការសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណេះចំណុចលើសលួសខ្វះខាតមិនគួរកប់ទឹកចិត្តញោមញាតសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេអ្នកសមត្តាធម៌ទេសនាសំកាលវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង សិលទានភាវនារួមគ្នាឃើញទេញោមបើណាកុំជួបគ្នាសាងបាបណាញោមណាតែកុំជួបគ្នាសាងបាបដោយសប្ថ្ងៃខ្មែរឃើញច្រើនណាស់បនទេប៉ុន្តែពេលខ្លះចប់អាបននឹងទៅបូកអាបននឹងទៅអស់អាច្រើនជាងគេអស់អាផឹកនឹងមកតើហើយសួរថាធ្វើបនអាចឹងបនមិនបានមានផឹកចុះគេបនណាអានឹងអានឹងអានឹងវាទៅច្រឡំគ្នាវិញណាយោចឹងបានខ្លះប្រាប់ថាពេលខ្លះម្ចាស់បនបើបំណាច់នឹងធ្វើបនធ្វើយ៉ាងម៉េចឲ្យវាបានបនខ្លួនឯងផងបញ្ជូនបនឲ្យអ្នកស្លាប់ផងហើយចាំចប់បនបើថាទ្រាំបានចាំចប់បនហូបមកចាប់ពីថ្ងៃចប់បនទៅឬទៅចប់ហើយពីថ្ងៃហ្នឹងទៅរហូតដល់ថ្ងៃដាច់ចោលហូបរហូតអត់ខាត់ទេគឺខាត់តែថ្ងៃបនទេតាមែនទេញោមហើយពិធីស្រុកខ្មែរយើងឃើញសម្បូរបែបនេះញោមឥឡូវសម្បូរបែបបើថាការនោះថានេះគេត្រូវទទួលភ្ញៀវជប់លៀងអីទៅអាហ្នឹងអីទេគេជប់ផងគេលៀងផងក៏អួតទៅច្រើនខួបកណ្ដាលទៅមកអីទេគេផឹកទៅចុះបង បដាក់ស្រៈអូណឲ្យជើងយកប៉ុនថែថាម៉េចប៉ុនយោ ថាល្អថាល្អ ប៉ុនគឺជាឈ្មោះនៃសេចក្តីសុខប៉ុនគឺជាឈ្មោះនៃអំពើល្អប៉ុនប្រែថាស្អាតតែណាទៅថាស្អាតនោះបើវិយាអស់ម្លឹងម្លឹងស្អាតមែន អាហ្នឹងអាហ្នឹងចឹងណាយោត្រូវគិតមិនមែនស្មាមកមកស្ថាយ៉ាងម៉េចទេប៉ុន្តែយោយកជួយគិតគ្នាណាយោណាអើមុនថ្ងៃធ្វើបុណ្យហូបអីក៏ហូបទៅបុណ្យចប់ហើយហូបអីក៏ហូបទៅតែអាពេលដែលយើងធ្វើបុណ្យនេះវាត្រូវការស្អាតនៅក្នុងកិច្ចនៃការធ្វើដូចបុណ្យ100ថ្ងៃហ្នឹងចឹងយើងត្រូវឧទ្ទិសដល់អ្នកស្លាប់លោកយាយមួយកិច្ចដែលស្លាប់ចឹងកូនសាច់ញាតិបងប្អូនត្រូវមានកាតព្វកិច្ចធ្វើអាចិនកិច្ចគឺសន្សំបុណ្យសន្សំបុណ្យឲ្យបានដើម្បីបញ្ជូនឲ្យគាត់ចឹងបើយើងអត់មានសន្សំបុណ្យទេផងបានឲ្យបញ្ជូនទៅចឹងណាញោមចឹងបាននៅក្នុងពិធីមានណានេះក្នុងសមុទ្រញោមអានមើលអានមានណាអវេលាម៉ោងប្រហែលនេះម៉ោង2ម៉ោង1ណាក្រុងពលីណាម៉ោង2:00ណានមស្ការប្រតនត្រ័យសមាធិសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយរួចមកនិមន្តលោកកណ្ដាលមកទេហើយរួចពីហ្នឹងគេថាអញ្ជើញភ្ញៀវកិត្តិយសចិត្តឆ្ងាយពិសាភោជនាហារអត់មានដាក់ផឹកផងឯសង្ឃហើយបាំងស្គលដែលឆ្លងជាកិច្ចបង្ហើយបុណ្យអត់មានផកលីញាតិញោមអើយអើញាតិញោមអាហ្នឹងបើផឹកគេដាក់ហ្នឹងបាទគេដាក់បាត់បោកចប់ក្រោយចប់ពីលោកទេកាលណាវិយាអស់55កេះត្រូវនាំចូលរោងបុណ្យកាលនោះតែគេដាក់ចឹងទៅវាអត់ដាក់ផងតែយ៉ាងណាយោហើយដល់ដាក់ចឹងដល់យើងយើងមកដាក់ទៅវាមិនខុស ហើយ ចឹងយើងមើលក្នុងកិច្ចបុណ្យព្រោះក្នុងនេះដាក់ពិធីបុណ្យបុណ្យណាគ្រប់សវត្ថបុណ្យទាំងអស់សិតតែពិធីបុណ្យពិធីរបស់បុណ្យយើងដឹងមានស្អីខ្លះពិធីរបស់បុណ្យហ្នឹងនមស្ការប្រតនត្រ័យជាជាហេតុនាំឲ្យបានបុណ្យឃើញទេញោមទេទេទេសោភគវីអរហង្គស្វាខាតោសុបនិបណ្ណោឃើញទេញោមអានេះនមស្ការព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃអានេះជាហេតុដែលនាំឲ្យបានបុណ្យណាចិត្តចុះបើអត់ចេះសូត្រអត់ចេះសូត្រថ្វាយបង្គំដោយសេចក្តីគោរពហ្នឹងហៅថាបុណ្យណាទៀតដល់រួចពីនមស្ការមិនត្រូវសមាទានសិលហើយលោកអាចារ្យអាចារ្យស្រុកណាក៏ដោយតែតែគេអញ្ជើញមកធ្វើអាចារ្យអាចារ្យហ្នឹងហើយត្រូវទៅហៅម្ចាស់បុណ្យទៅរហូតណាអអស់លោកម្ចាស់ទានប្រធានបុណ្យណាអញ្ជើញមកចូលមហារោងដើម្បីប្រារព្ធពិធីនមស្ការប្រតនត្រ័យហើយរួចពីនមស្ការសមាធិសិលមិនត្រូវសុំសិលមែនទេញោមហើយសិលយើងមិនសិល8ណាសិល5នោះបានណាអតនីកាមេមុសាហើយទៅទុយគេមិនសរាហើយក៏សុំ14ញាតិញោមរាប់ទៅមិនទៅទុយគេមិនសរាសុរាមេរយៈមជ្ជបមាតឋានាវេរមណីទេដល់ពេលចាប់ពីសមាធិសិលហើយមិនត្រូវនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តមិនបុណ្យទៀតចាប់ពីព្រះបរិត្តសោតមិននិមន្តលោកទេសមិនបុណ្យទៀតរួចពីលោកទេសអញ្ជើញញោមញោមវិសាភោជនាហារដែលជាទានរបស់ញោមម្ចាស់បុណ្យណាជូនដល់ចាស់ប្រធាចាជូនដល់បងប្អូនជាទានអាហ្នឹងថាទានដែលឲ្យជូនញោមញោមវិសាហ្នឹងបុណ្យទៀតអាហ្នឹងសក់បុណ្យដែរញោមគេអញ្ជើញមកគេអញ្ជើញមករហូតថាលើកដៃស្ពះគោរពចាស់តូចតែប៉ុណ្ណឹងក៏បុណ្យហើយអញ្ជើញអង្គុយតុអញ្ជើញវិសាភោជនាហារដែលជាលុយរបស់យើងចាត់ចែងដើម្បីធ្វើបុណ្យអាហ្នឹងក៏បុណ្យមែនទេញោមអាហ្នឹងបុណ្យជូនទឹកសតពិសាអាហ្នឹងបុណ្យដល់តែជូនវិយាអាហ្នឹងបាបហ្នឹងចឹងអាហ្នឹងវាអត់ដូចគ្នាទេ សុំទោសដែរគេលោកចប់បងនេះមានអានោះអាត្មាថាហ្នឹងគេលោកខឹងណាខឹងមិនក៏ខឹងអាត្មាទេតាមធម៌ដែរតែញោមណាចុះទីហោះដែរវិគុណឲ្យម្ចាស់បុណ្យសមាទានសិលសមាទានសិលឲ្យចុះដល់ពេលគេបោះហូបរាល់ថ្ងៃទៅធ្វើម៉េចទៅមកថាមួយថ្ងៃទល់មួយថ្ងៃមួយខែទល់មួយខែគេមិនដែលហាមញោមទេគេហាមញោមមកពេលធ្វើបុណ្យហ្នឹងតាអាទីគុណជាអាពេលធ្វើបុណ្យហ្នឹងឯងជុំគ្នាតាជុំគ្នាហ្នឹងហើយគេឲ្យរកបុណ្យរួមគ្នាឲ្យចិត្តកើតជាបុណ្យសម្រាប់សទ្ធាសម្រាប់សីលាសម្រាប់ចក្ខុសម្រាប់បញ្ញារួមគ្នាអានេះគេហៅបុណ្យញ៉ាំងបុណ្យដល់កើតហើយស្អែកឡើងពហុទេវាចប់មកម៉ានវិញមកម៉ាន10ចប់ចប់មក2 10ដាក់ឯង5កេះដាក់ឯងមើលមកថ្ងៃនឹងខាន2ថ្ងៃហើយហើយខានស្អែកបើនេះដាក់ឯង2កេះដាក់ឯងទៀតខានស្អែក1 5កេះទៀតស្អប់អា2ថ្ងៃដល់បានផឹកមានណាគេខាត់យើងមិនធ្វើបុណ្យណាពេលនោះតែឥឡូវនេះគឺយើងត្រូវសាងបុណ្យឲ្យវាកើតបុណ្យខ្លួនឯងដើម្បីបានបុណ្យបញ្ជូនឲ្យអ្នកស្លាប់គឺលោកយាយមួយដាច់ហ្នឹងណែញោមហើយបើអត់មានទេយើងបានតែបញ្ជូនបើយើងអត់ព្រមរកប៉ុណ្្នឹងមកទេបានតែបញ្ជូនប៉ុណ្ណឹងអ្នកស្លាប់យើងញោមដែលសូត្រធម៌ទានសិលខ្ញុំបានធ្វើហើយដែរហើយមើលមើលសាកសូត្រទេមើលទានសិលខ្ញុំបានធ្វើហើយព្រះគុណណាយអូទិសបុណ្យនេះណាជូនមេត្តាបិតាខ្ញុំបានហើយហើយញោមស្ដាប់ធម៌ហ្នឹងមើលទានសិលខ្ញុំបានធ្វើហើយបើអត់បានធ្វើឲ្យឲ្យមិនបើអត់ធ្វើហើយវិយាខ្ញុំបានផាត់ហើយព្រះគុណណាយសូមសាចាទិសផលវិយានេះណាជូនមេដាបិតាខ្ញុំមកមិនកើតបាទអាហ្នឹងវាមិនមែនទានសិលខ្ញុំបានធ្វើហើយព្រោះខហ្នឹងវាថាទានសិលខ្ញុំបានធ្វើហើយព្រះគុណណាយសូមសាចាឧទ្ទិសបុណ្យនេះណាបុណ្យហ្នឹងជូនមេត្តាបិតាខ្ញុំគាត់តែយើងមានបុណ្យបានឧទ្ទិសបុណ្យហ្នឹងជូនមេត្តាបិតាខ្ញុំចុះបើអត់មានផងបានទេអោមែនទេញោមឥឡូវដូចក្នុងទូរស័ព្ទញោមចង់បាញ់រូបយកទៅឲ្យគេគេគេមិនមែននៅចិត្តយើងទេដូចថាឥឡូវញោមនៅកន្លែងព្រៃព្រៃចាហើយញោមចង់ញើរូបហ្នឹងឲ្យកូននៅកំពង់សោមឬកូននៅពេញបើញោមចង់ញើរូបហ្នឹងហើយវាក៏យើងមានអ៊ីនធឺណិតដែរមែនទេញោមឯអ្នកនោះទទួលបានក៏តែមានអ៊ីនធឺណិតដែរអញ្ចឹងញោមបាញ់ទៅផ្លាច់នោះបើកមកផ្លាច់បាទចុះបើញោមអត់អ៊ីនធឺណិតឯនោះមានអ៊ីនធឺណិតញោមបាញ់អានេះអត់តាន់ចេញមកអត់មានអ៊ីនធឺណិតផងហើយឯនោះមានអ៊ីនធឺណិតទទួលមិនបានបើយើងអ្នកបាញ់អត់មានអ៊ីនធឺណិតផងណែញោមដូចញោមធ្លាប់ស្ដាប់វិទ្យុសំឡេងខញោមស្ដាប់វិទ្យុញោមមានវិទ្យុក្បក៏មានអីក៏មានហើយញោមបើកប៉ុស្តិ៍ណាដែលលោកទេសរាល់ថ្ងៃតែចង់ស្ដាប់ស្រាប់ដល់ថ្ងៃហ្នឹងកន្លែងដែលលោកទេសហ្នឹងម៉ាស៊ីនផ្សាយហ្នឹងវាអត់មានភ្លើងផ្ទះបាញ់តិចទៅវាឆេះអស់ទៅដល់តែឆេះអស់ទៅអាធម្មពលបញ្ជូននៃសំឡេងហ្នឹងឲ្យចូលទៅរ៉ាឌីយ៉ូរបស់ញោមវាអត់មានឲ្យញោមចេះបាត់មិនក៏អត់លឺលោកទេមិនក៏មិនលឺលោកទេបានអីលឺបើឯនោះអត់បានបញ្ជូនដល់យើងផងតែញោមយ៉ាងណាមិញចង់បញ្ជូនបុណ្យឲ្យអ្នកស្លាប់តើតែយើងមានបុណ្យដែរណាយល់ណាចឹងយើងមានបុណ្យសន្សំបុណ្យហ្នឹងឲ្យបុណ្យហ្នឹងបរុទ្ធចូលយើងយើងមានបុណ្យយើងអាចបញ្ជូនឲ្យអ្នកស្លាប់បានតែបើយើងអត់បុណ្យយើងបញ្ជូនមិនឥឡូវយើងសូត្រធម៌មើលទេមើលសូមជូនអ្នកផលចំពោះទៅដល់មេដាបិតាអ្នកឲ្យញោមទៅថាសូមជូនអ្នកផលទៅអ្នកផលរបស់ញោមបានពីណាតែនេះញោមអខអីទៀតយ៉ាងកៃយ៉ាងកៃសូត្រមើលសូត្រប្រែមើលញោមចេះប្រែយ៉ាងកៃហ៎កម្មជាកុសលឯណាដែលសំបើកម្មជាកុសលឯណា សំណាងដែលខ្ញុំបានកសាងដោយវាកាយវាចាចិត្តកុសលទាំងអស់នោះនេះបាទប៉ុណ្ណឹងបាទនៅតែញោមសាងល្អដោយកាយវិចាចិត្តដដែលហ្នឹងណែញោមសូត្រតែមិនក៏ផ្លឹងដែរដែលញោមអត់បានបុណ្យសោះឲ្យសូត្របានទេព្រោះញោមដល់តែញោមសន្សំបុណ្យខ្លួនឯងឲ្យមានបុណ្យបានបញ្ជូនឲ្យអ្នកស្លាប់បានអ្នកស្លាប់ចាំតែទទួលចឹងតែញោមហើយទទួលមិនចាំបាច់ថាតើគ្រប់100ថ្ងៃបើថាបានតែ90ថ្ងៃអ្នកស្លាប់ទៅទទួលបានទេអាហ្នឹងវាអត់មានរឿងហ្នឹងទេហើយតែញោមបញ្ជូនប្រកបដោយអង្គរបស់តក្កណាដល់ប្រទេសស្លាប់ប្រហែលថ្ងៃប្រហែលថ្ងៃទៅតបានតែរឿង100ថ្ងៃហ្នឹងមានគេនិយាយច្រើនណាស់អត់គ្រប់100ផងធ្វើម៉េចទៅចុះលើស100ធ្វើបានអត់ពេលមកតាមផ្លូវវិញណាបុណ្យកណាថ្ងៃទី18ខែ2 2024ពេលមុនលេខកុនទេត្រូវខួបមកថានោះថ្ងៃ18រវល់ហើយញោម16បានតលេចាំសួរកូនសិនអត់គ្រប់ថ្ងៃអញ្ចឹងនឹងធ្វើបានអត់បានទទួលទេមកទៀតដល់អាត្មាដល់សារកំពង់ថៃក៏ទេទៀតទីគុណឥឡូវកូនគេឲ្យសួរតែបើអត់គ្រប់ថ្ងៃដែលគាត់ស្លាប់អញ្ចឹងតើធ្វើបុណ្យបានអត់អាត្មាឆ្លើយតែចឹងអាត្មាឆ្លើយតែខ្លីយើងមិនធ្វើបុណ្យគិតថ្ងៃឲ្យគ្រប់ណាយើងធ្វើបុណ្យបញ្ជូនឲ្យគាត់តាឥឡូវបើយល់ថាមិនបានក៏មិនអីដែរអាត្មាថ្ងៃ18ជាប់ហើយបើ16បានបើទៀតណាទុំទេមកទៀតអញ្ចឹងព្រមតាមលេខគុណ16ដល់16ចុះខ្វះ2ថ្ងៃវាអត់មានអីវាត្រូវតែដល់ថ្ងៃត្មងបានបានទទួលទេណាញោមបានក៏យកបានជ្រាបទៅ7ថ្ងៃក៏ដោយខ្លះគេធ្វើអត់គ្រប់7ថ្ងៃអត់គ្រប់100ថ្ងៃអត់គ្រប់49ថ្ងៃទេតែឲ្យគ្រប់អង្គរបស់តក្កណាដល់ទៅទៀតគឺដឹងតែបានមកតែបើគ្រប់100ថ្ងៃខ្វះអង្គតក្កណាដល់ទៀតហ្នឹងដល់អត់ហ្មងអាហ្នឹងចឹងមែនទេញោមឥឡូវគ្រប់100ថ្ងៃអត់គ្រប់អង្គតក្កណាដល់ទៀតគេមែនខ្វះ100ថ្ងៃតែត្រូវអង្គតក្កណាដល់ទៀតគេមែនគ្រប់អង្គតក្កណាដល់ទៅទៀតនឹងបានសម្រេចដល់អ្នកស្លាប់មិនចឹងទេញោមនៅ100ថ្ងៃហ្នឹងរឿងតាមតតិលោកតាយកមកចង់និទានរឿងហ្នឹងឲ្យស្ដាប់ណាញោមណាញោមអើយហ្នឹងហើយកាលពីដំបូងឡើយយូរហើយមានបុរសម្នាក់គាត់អត់ពីឪពុកទៅដល់សល់តែម្ដាយនៅជាមួយម្ដាយនោះជាតែទៅព្រៃទៅរកសត្វរកប្រឡាត់ទៅរកតាពាំងទៅរកផ្លែឈើទៅរកស្អីស្អីទៅយកមកដោះដូរដើម្បីបានឲ្យម្ដាយនឹងហូបចិញ្ចឹមម្ដាយដល់ពេលក្រោយមកទៀតស្រាប់តែប្រទេសជាតិនឹងបញ្ជួបទូរភិតជួបទូរភិតត្រូវអត់ត្រូវឃ្លាននឹងវាច្រើនកើតមានចំពោះប្រជាជនគ្រប់តែគ្នាដល់ពេលកើតមានចំពោះប្រជាជនគ្រប់តែគ្នាវាកើតទៅការឈ្លានពាននៃមហានគរផ្សេងចឹងព្រះរាជាលោកប្រកាសរកមនុស្សប្រុសឲ្យតែប្រុសមកធ្វើជាទ័ពដើម្បីការពារទឹកដីនគរដល់ពេលមនុស្សណាមិនខ្លួននាមជាប្រុសប៉ុន្តែមិនមកធ្វើជាទ័ពទេបើព្រះរាជអាជ្ញាគេចាប់បានគឺនៅហ្នឹងមានទោសហើយរត់គេចចឹងបុរសនេះគាត់អាសាទៅព្រៃចឹងឯងយកទៅព្រៃទៅរកស្អីស្អីក្នុងព្រៃចឹងយកមកឲ្យម្ដាយស្រាប់តែយាយដែលនៅផ្ទះនេះម្ដាយដែលនៅផ្ទះនេះយក ម្ដាយដែលនៅផ្ទះឯនេះឲ្យតែរត់ដល់តែតែធ្វើអាហារទុកឲ្យកូនដែរកូនត្រូវមកម៉ោងប៉ុណ្ណេះត្រូវមកម៉ោងប៉ុណ្ណេះអញ្ចឹងទៅបានម្ដាយនឹងឯងរៀបចំអាហារទុកឲ្យកូនព្រោះអត់តាន់មានប្រពន្ធហើយអត់ព្រមយកប្រពន្ធសពចិត្តនៅបំរើម្ដាយថ្ងៃមួយស្រាប់តែរៀនខោពេលវេលាយោព្រោះតែធ្លាប់ចេញពីព្រៃមកម៉ោង10ថ្ងៃត្រង់ឬម៉ោង2 10ឬពេលខ្លះចេញមកយប់យាយនេះគាត់ធ្វើអាហារហើយគាត់គិតថាបើចាំឲ្យកូនមកដល់ផ្ទះខ្លាចតែលោកកូនវាឃ្លានអញ្ចឹងធ្វើអាហារហើយសពគ្រប់ក៏យកអាហារហ្នឹងទៅឲ្យមាត់ព្រៃឲ្យកូនចេញមកបានជួបនៅមាត់ព្រៃឲ្យកូនទៅហើយកុំឲ្យមកដល់ផ្ទះឲ្យលោកហេវហត់អស់កម្លាំងរួយជ្រេមកដល់ពេលយកមកតាមផ្លូវហ្នឹងយោចាស់ជំងឺវាមិនទៀងមកចាស់ហើយអាខ្យល់វាឆក់ឬហៅថាខ្យល់កសឹកដួលស្លាប់ផ្លូវហ្នឹងទៅណាយោអត់តាន់បានអាហារហូបចុកឯណាដល់ទៅរកផ្លែឈើទៅរកទំពាំងទៅរកសត្វប្រឡត់ត្រឡប់មកវិញដល់ត្រឡប់មកវិញក៏ជួបផ្លូវហ្នឹងជួបផ្លូវមកឃើញយាយម្នាក់ដួលស្មានតែណាទៅលើកម៉ែមើលដង្ហើមមើលអីអត់ម៉ែស្លាប់បាត់ហើយបងតែយំសោកសំណោះម្ដាយដែលដួលស្លាប់នេះវិច័យដល់ត្រូវពេលវេលារបស់ព្រះរាជាដើរឲ្យគេតាមយកមនុស្សប្រុសដើម្បីមកធ្វើការតបការពារទឹកដីចំពោះអាមាត្យគេមករកដល់ត្រង់ហ្នឹងថាខ្ញុំអត់តាន់ទៅទេខ្ញុំសូមធ្វើបុណ្យឲ្យម៉ែខ្ញុំសិននោះគេថាអត់បានទេពជាពេលអត់បានទេមិនមានតែឯងមួយទេនៅរកប្រុសច្រើនទៀតឥឡូវតែឯងត្រូវតែទៅតាមព្រះរាជបញ្ជារបស់ព្រះរាជាអញ្ចឹងថ្វាយបង្គំម៉ែឲ្យមិនបានរៀបចំបុណ្យនៅនឹងទេណាញោមនិយាយដល់ហើយអត់បានរៀបចំនៅនឹងទេថ្វាយបង្គំម៉ែឲ្យសូមប្រមាណទោសម៉ែតែខ្ញុំបំពេញកាតព្វកិច្ចជាមនុស្សប្រុសតាមការបញ្ជារបស់ព្រះរាជាដើម្បីទៅធ្វើតបការពារទឹកដីជ័យភូមិទៅគាត់នឹងរៀនឆ្លាតផងចេះយុទ្ធសាស្ត្រចេះអីនឹងច្រើនផងគេទៅប្រវត្តិតែបន្តិចដឹងតែគាត់នឹងខ្លាំងផងក៏តែងតាំងឲ្យគ្រប់គ្រងតបមកកងពលទៅយកហើយយកទៅបញ្ជូនទៅឯបច្ចិមជនបទនៅអាកន្លែងទល់ដែនដែលគេត្រូវឈ្លានពានទឹកដីរបស់ខ្លួនការហាត់ការបញ្ជូនទៅអស់រយៈកាល3ខែបង្ក្រាបអ្នកឈ្លានពាននឹងបានជោគជ័យដោយស្នាដៃរបស់បុរសហ្នឹងយោមអ្នកដឹកនាំតបយកទៅធ្វើទទួលបានជ័យជំនះ3ខែចឹង3ខែបើគិតជាថ្ងៃវាប្រហែលថ្ងៃយោ 90ថ្ងៃ 90ថ្ងៃអត់ដល់គ្រប់100ទេណានៅទេ90ថ្ងៃត្រឡប់មកវិញគាត់ព្រះជានាំយករឿងល្អល្អថាសត្រូវខកខ្វាយហើយរត់ហើយអស់ហើយអត់មាននរណាមកបៀតបៀនមហានគរយើងទៀតទេព្រះជាសបាយប្រតិសពព្រះរាជហឫទ័យឥឡូវអ្នកឯងចង់បានអីតែងតាំងធ្វើជាមហាសេនាបតីហើយឥឡូវចង់បានអីឲ្យទៅអ្នកឯងថាចង់បានអីយើងនឹងជូននឹងទាំងអស់ព្រោះអ្នកឯងមានគុណបំណែកដើម្បីជាតិច្រើនណាស់បើដល់ដឹងថាបងពិតព្រះអង្គនៅចម្រើនខ្ញុំព្រះអង្គអត់ប្រាថ្នាចង់បានអីទាំងអស់ប៉ុន្តែរឿងមួយដែលខ្ញុំព្រះអង្គត្រូវពួករាជអាមាត្យទៅនាំមកនេះគឺម្ដាយស្លាប់ហើយមិនបានធ្វើបុណ្យអីទេព្រះអង្គហើយទុកម្ដាយចោលគិតតាំងពីថ្ងៃនោះមកដល់ឥឡូវនេះគឺ3ខែហើយសូមតែម្យ៉ាងនេះសូមឲ្យព្រះអង្គបើពិតជាព្រះអង្គចង់បរិច្ចាគជួយទូលបង្គំមែនសូមឲ្យព្រះអង្គជួយចាត់ចែងពិធីបុណ្យនេះសម្រាប់ម្ដាយខ្ញុំព្រះអង្គបំពេញមុខម្ដាយខ្ញុំព្រះអង្គក្នុងនាមជាកូនប្រុសផង រាជាហ្នឹងថាអើឥឡូវបើអត់ចង់បានអីអញ្ចឹងយើងជួយចាត់ចែងពិធីបុណ្យរបស់អ្នកឯងជូនម្ដាយរបស់អ្នកឯងគាត់រកខ្ញុំស្រីហ្នឹង100ខ្ញុំប្រុសហ្នឹង100និយាយរួមអ្វីដែលគាត់ធ្វើព្រះរាជាចេញឲ្យ100ទាំងអស់ចេញឲ្យ100ទាំងអស់វាទៅបាន90ថ្ងៃអញ្ចឹងរងចាំតែ10ថ្ងៃទៀតឲ្យគ្រប់100ដូចតែព្រះរាជានិងព្រះរាជទានចឹងស្អីក៏100ស្អីក៏100ស្អីក៏100គ្រប់ថ្ងៃទី100នោះធ្វើអញ្ចឹងតាមព្រះរាជាបរិច្ចាគឲ្យគោក៏100ក៏បីក៏100មាសក៏100ប្រាក់ក៏100ខ្ញុំស្រី100ខ្ញុំប្រុស100ចែកទី100ស្អីក៏100សំបីតែសម្ពុតក៏100ចឹងព្រះរាជាប្រកាសទូទាំងនគរថានៅក្នុងថ្ងៃនេះគ្រប់ថ្ងៃទី100នៃការស្លាប់របស់ម្ដាយមហាសេនាបតីអញ្ចឹងព្រះរាជាចេញបទវិជាថានឹងរៀបចំពិធី100ថ្ងៃសម្រាប់បុណ្យចំពោះម្ដាយរបស់សេនាបតីបានចាត់ចែងដើរតួជាកូនល្អធ្វើពិធីណាពិធីបញ្ជូនបុណ្យឲ្យដល់អ្នកស្លាប់នោះគឺម្ដាយរបស់គាត់គ្រប់នៅក្នុងថ្ងៃទី100ញាតិញោមដឹងមិនទេរាជទាំងឡាយក៏គេយល់ថាថ្ងៃទី100នៃអ្នកស្លាប់នឹងប្រកាសជាមានរឿងអីពិសេសហើយបើរឿងហ្នឹងធម្មតាមិនមែនព្រះរាជាចេញបញ្ជាអញ្ចឹងទេតាមពិតវាអត់មានរឿងអីទេគឺរឿងដែលរាជាសប្បាយចិត្តសេនាបតីទៅបង្ក្រាបសត្រូវបានហើយដល់ពេលបរិច្ចាគស្អីស្អីក៏100សេនាបតីឲ្យគ្រប់100ថ្ងៃចង់ធ្វើឲ្យត្រូវ100ដែលព្រះរាជាឲ្យតែគេថាមិនចឹងទេព្រះរាជាប្រកាសណាស់នឹងប្រកាសណាស់នឹងមានបញ្ហាអីពិសេសលក្ខណៈពិសេសហើយនៃការស្លាប់គ្រប់100ចឹងដល់ពេលមនុស្សស្លាប់ក៏នាំគ្នារាល់ថ្ងៃនឹងទុកតែឲ្យតែគ្រប់ថ្ងៃទី100ធ្វើអ្វីក៏100ទាំងអស់ឃើញទេយល់យល់ហើយប្រែខ្លាយរឿងឡើងមកទៅជាស្លាប់ត្រូវតែធ្វើថ្ងៃទី100នោះគឺត្រូវតែ100ទាំងអស់ចឹងតែឃើញទេយល់អានឹងដើមហេតុនៃការបញ្ជាក់ពិធី100ថ្ងៃតែសួរថាចុះបើអត់គ្រប់100បានវាអត់មានបោះបីអីផងអត់មានអបលៈអីផងសំខាន់តេណានុប្រទានរបស់ញាតិញោមតើត្រូវអង្គដែរឬក៏អត់ទី1ទាយិកាណាំងឧទ្ទិសេអ្នកអ្នកឲ្យឧទ្ទិសទេសីលវាទាណារអ្នកមានសិលពេលតាណាំងអនុមោទនាអ្នកដែលស្លាប់ត្រេកអរអនុមោទនាបីនេះប្រកបដោយអង្គហើយថ្ងៃ100មិនគ្រប់ថ្ងៃ7មិនគ្រប់ថ្ងៃ1ឆ្នាំមិនគ្រប់ឲ្យតែគ្រប់អង្គតកណានុប្រទានសង្ឃមហិសុបតិទ្ធិតាទីខរតាំងហេតាយៈស្ថានសោឧបកបតិក្នុងតរពុទ្ធសូត្រព្រះអង្គសម្ដែងចឹងបើតម្កល់មាំល្អក្នុងសង្ឃទានដែលញោមបានធ្វើដែរនឹងសម្រេចទៅកាន់ទីឋានដែលបុគ្គលនោះលះលោកនេះទៅកាន់លោកប្រហើយឃើញទេយល់យល់អើយយល់ចឹងនេះបានបញ្ជាក់ជូនញាតិញោមថាចំណុចខ្លះមិនដល់កំណត់ទេហើយបើខុសវាអត់មានទាស់ជាមួយនឹងចង្រៃរូបអីទេណាញាតិញោមណាតើតែចិត្តរបស់ញោមកាយរបស់ញោមវាចារបស់ញោមជាអ្នកបរិបូរណ៍ដោយបុណ្យផលហើយឧទ្ទិសកុសលជូនចំពោះដល់អ្នកស្លាប់ប្រកបដោយអង្គនឹងផលណែញោមហើយបើមើលសង្កេតដល់7ថ្ងៃទៅចឹងដែររឿង7ថ្ងៃសួរអ្នកចេះដឹងលោកអាចារ្យលោកអាចារ្យអីណា7ថ្ងៃក៏អត់មានរឿងអីជាក់លាក់ដែរខ្លះយល់តាមព្រះមោគលានទៅទស្សនាឋាននរកគ្រប់7ថ្ងៃខ្លះយកតាមរឿងនាមលិកាតកើតតបាយភូមិ7ថ្ងៃទេខ្លះយល់ថា7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកកំណើត9ខែ10ថ្ងៃក្រោយខ្មោចដឹងកើតយល់ទេតែឲ្យវាជាក់លាក់បើធ្វើខ្វះវាខូចធ្វើលឹងវាខូចថាអត់មានទេយល់ហើយអើយល់នេះចង់បញ្ជាក់ជូនញាតិញោមថាអ្វីដែលញោមធ្វើប្រកបដោយបញ្ញាហើយការធ្វើជាបុណ្យកុសលរបស់ញាតិញោមបញ្ជូនឲ្យអ្នកស្លាប់តែ ប៉ុណ្ណឹងទៅគ្រប់ហើយណាញោមណាចាគ្មានតែខុសអីទេប៉ុន្តែបើមិនគ្រប់អង្គតកណានុប្រទាននឹងទេទោះបីគ្រប់ថ្ងៃក៏មិនដល់អ្នកស្លាប់ដែរហើយលោកឯងដឹងពីណាដឹងពីព្រះថាព្រះព្រះអង្គសម្ដែងប្រាប់ទៅដល់កតសោជាមួយបបាទពុំវិសាលព្រះអង្គត្រាស់ចឹងតក្កណានុប្រទាននឹងអាស្រ័យនឹងមិនអាស្រ័យនឹងមិនទៅទិសនឹងយ៉ាងម៉េចព្រះអង្គសម្ដែងអញ្ចឹងអញ្ចឹងអ្វីដែលច្បាស់ជឿតាមព្រះអញ្ចឹងមិនចឹងឯងនិយាយដល់ចឹងញោមធ្វើតាមនឹងទៅអ្នកស្លាប់ហ្នឹងជ្រះថ្លាអនុមោទនាដល់បុណ្យដែលញោមបានធ្វើហើយណាញោមណាសូមអនុមោទនាបានហើយម៉ោងហើយប៉ុណ្ណឹងចោះក៏ការសំដែងធម្មទេសនាប្រហែលប៉ុណ្ណេះលើលោកខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសដែលក្តីអនុគ្រោះហើយមុននឹងបញ្ចប់សូមលើកបុណ្យកុសលបានបានប្រគេនដល់គុណម្ចាស់ជូនដល់ពុទ្ធបរិស័ទយោញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តាពធទេសនាសង្កាលាចប់តែប៉ុណ្ណេះហើយអេវ៉ាំង។